បទពិចារណាព្រោះនៅជាមនុស្សស្រីប្រុសធម្មតាប៉ុន្តែកិច្ចការសម្មាប្រក្រតីពិតជាថ្លៃថ្លាជាមហាសទ្ធិដែលខ្វះតម្លៃនៃភាពជាមនុស្សការងារខ្លះបន្តិចបន្តួចទេប៉ុន្តែប្រកបដោយទឹកចិត្តអាណិតស្រឡាញ់ក៏បានទៅជាការងារដ៏សំខាន់ធំដុំក្នុងដួងចិត្តអ្នកដទៃញ៉ាំងភាពកក់ក្ដៅនឹងការរីករាយជាសុខទាំងអស់គ្នាដែលពេលខ្លះសំបីទៅលោកសទ្ធិក៏រោគសេចក្តីសុខបែបនឹងទាំងមិនបានផងដូច្នេះត្រូវកុំមើលងាយកិច្ចការបន្តិចបន្តួចឲ្យសោះបើចង់សុខម្តេចកូនទុកអោបទុកដៅរឿងมองសៅនៅក្នុងលោកជាធម្មតាកូនកុំចាប់លេងប្រញាប់ស្ងប់អរាសុខធម្មតាយាត្រាជួសជំនួសទុកបើយើងរកអ្វីដតៃមិនបានឲ្យកប់សន្តានសុខសានទេនោះយើងត្រូវទម្លាប់កប់នឹងរបស់ដែលយើងមាននោះនឹងឯងសួស្តីសរសើរជេរស្អប់ចាប់ត្រឹមយល់ដឹងរឿងរ៉ាវអស់នឹងដូចភ្នែកបន្ទោងជួបព្រឹត្តព្រឹកល្ងាចសមុទ្រនាជោខ្យល់បក់ទឹកហូរលោកធម៌មិនទៀងកើតមកក្រកុំបន្ទោសមេឃដីបើគេជេរស្តីសមុខយើងហើយកំណត់ទឹះដៅទៅមុខរោគត្រើយមានអ្វីទៀងឡើយអត់ធន់ឲ្យបានសេចក្តីសុខបង្រៀនយើងឲ្យមានមេត្តាស្រឡាញ់អាត្មារក្សាកុសលចេញចូលកុំបណ្តោយឲ្យរឿងក្នុងចិត្តជាមេរោគស្រឡាញ់សត្វលោកត្រូវតាំងចិត្តធ្វើព្រះព្រំសេចក្តីសុខរបស់យើងតាមបែបផ្សេងផ្សេងគ្នាអ្វីដែលឲ្យយើងបានសេចក្តីសុខនោះគឺចិត្តរបស់យើងនឹងឯងដូច្នេះយើងមិនចាំបាច់តលតែមាននៅអ្វីអ្វីឲ្យដូចអ្នកដតីនោះទេគ្រាន់តែយើងរៀនឲ្យចេះសុខចិត្តជាមួយនឹងរបស់ដែលយើងមានប៉ុណ្ណឹងទៅសាធុសាធុសាធុរួចហើយទើបត្រូវខំអប់រំចិត្តបន្ថែមទៀតដើម្បីឲ្យរឹតតែសេចក្តីសុខជាមួយនឹងធម្មតាធម៌ក្នុងជីវិតគួរតាំងចិត្តឲ្យដោយសេចក្តីស្រឡាញ់ធម្មទានរសឆ្ងាញ់ទឹកខ្មុំដួងចិត្តគួរឲ្យអភ័យដោយក្តីអាណិតឲ្យដោយទឹកចិត្តអាហោសិកម្មមួយគឺអត់ធន់ពីរធ្ងន់ជាយាម៣មិនតាកទៀន៤ព្រមតាមទឹក៥ចាំទឹះដៅផ្លូវនៃជីវិតអត្តដ្ឋានតាំងចិត្តគឺពិតជាដល់មានប្រាក់តែញអ្វីប្រុសស្រីពេញចិត្តមានរបស់ប្រណិតច្រើនពិតបរិវារមានប្រាក់ហាក់ដូចទេវបុត្រទេពធីតាតែប្រយ័ត្នណាកុំឲ្យមានប្រាក់ដុល្លារទិញធៀបជាមនុស្សរបស់យើងបានឲ្យសោះចេះរកខ្លួនឯងចេះស្វែងរកធัวថែខ្លួនឲ្យល្អបវរដួងចិត្តដឹងខ្លួនដូចថ្លឹងយល់ដឹងការពិតគប់ខ្លួនឲ្យស្និតបដិបត្តិព្រះធัวកុំស្វែងរកសុខដោយភ្លេចសុខចិត្តកុំឲ្យគំនិតដុតកាត់ខ្លួនឯងកុំភ្លេចគោរពកុំខ្វះកោតក្រែងកុំឆ្លោះប្រជែងកុំស្វែងទោសគេកុំចង់តាមចិត្តការពិតស្រេចហើយកុំខ្ជិលសោះឡើយបើចង់ទំនេរកុំល្អក្រន្តែបង្អួតភ្នែកគេកុំធ្វើបណ្ដែតែបាបមិនឈប់កុំថែតែរូប
ត្រូវថែចិត្តផងកុំប៉ងតែប្រាក់ត្រូវដាក់ចិត្តគ្រប់កុំព្រមតែថ្ងៃត្រូវព្រមទាំងយប់ធូគូមានគ្រប់ដូចយប់គូថ្ងៃសុខចិត្តគឺចិត្តសុខពេញចិត្តគឺចិត្តពេញក្រានគ្រប់គឺគ្រប់ក្រានល្មមគ្រប់គឺគ្រប់ល្មមតាមមានតាមបានគឺបានជាប់តាមជានិច្ចតាមពិតមនុស្សយើងមានសេចក្តីសុខនៅជាមួយស្រេចហើយដូចជាសុខចិត្តធម្មតាធម្មតាឬក៏ការពេញចិត្តជាដើមប៉ុន្តែមនុស្សយើងមិនព្រមនៅជាមួយនឹងសេចក្តីសុខនោះនោះទេចេះតែចង់បានរបស់ដែលអត់មិននៅជាមួយសេចក្តីសុខគឺសុខមិននៅជាមួយនឹងឯងនាឡិកាថ្លៃប៉ុណ្ណាដាំសត្វពេជ្របាត់បែកខ្ទេចមួយរំពេចទិញវិញបានបាត់វេលាទោះបីជាប្រាក់ប៉ុន្មានទិញមិនបានឲ្យវិលថ្កានពុំបានដែរភាកច្រើនគ្នាគ្រាលំបាកគឺនឹកម៉ែភាកច្រើនដែរគឺភ្លេចម៉ែពេលសប្បាយពេលមានទុក្ខតែនឹកស្រុកនឹកពុកម្ដាយពេលសប្បាយនឹករីករាយរកគូស្នេហ៍ព្រះច័ន្ទរះតែឯងអត់គូប៉ុន្តែនៅតែជាព្រះច័ន្ទដែលមានរស្មីបំភ្លឺលោកាមនុស្សយើងមានគូឬអត់មិនតន់ប្រកាសថាបានសុខសំខាន់នៅត្រង់មើលឃើញតម្លៃនៃជីវិតរបស់ខ្លួនមិនមែនរងចាំទុកឲ្យអ្នកណាមកឃើញឡើយដូច្នេះទៅបានសុខពិតជីវិតរុងរឿងដូចព្រះច័ន្ទផុតចាកពពួកយើងមិនអាចធ្វើឲ្យមនុស្សទាំងអស់ពេញចិត្តប៉ុន្តែបានធ្វើឲ្យអ្នកដែលយើងស្រឡាញ់និងអ្នកដែលស្រឡាញ់យើងបានសុខប៉ុណ្ណឹងគឺជារឿងល្អបំផុតហើយជាពិសេសចេះថែរក្សាខ្លួនឯងឲ្យស្ថិតនៅក្នុងការងារល្អប្រពៃប្រជាតោះជាការងារដែលមានតម្លៃបើដឹងថាខ្លួនជាទីស្រឡាញ់ពេញចិត្តនៃខ្លួនឯងហើយកប្បីប្រឹងប្រែងរក្សាខ្លួនឯងឲ្យបានល្អក៏មិនចាំបាច់ខ្វល់អង្វរក៏ទៀមទារោគអ្នកគោរពស្រឡាញ់ដែរនេះជាជំហរនៃសេចក្តីសុខដ៏ធំសម្រាប់យើងជាមនុស្សជីវិតកំពុងតែដើរផ្លូវត្រូវកំណត់ទិសដៅនៃជីវិតឲ្យបានល្អពុទ្ធបរិស័ទត្រូវចងជីវិតជាប់ទៅនឹងភាពអស់ដង្គត់នៃសេចក្តីទុក្ខសោកដែលជាទិសដៅដូច្នេះទើបជីវិតមិនរសេមរសាមជំពាក់វឹកវិនជាមួយនឹងវត្ថុបុគ្គលទាំងសម្បូរទៅដោយគុណធម៌ដែលជាកម្លាំងក្នុងការដើរផ្លូវដូចជាអំណត់សេចក្តីអត់ធន់សេចក្តីព្យាយាមជាដើមទៀតផងបាក់សីទុំនៅលើមេឈើណាវាមិនមានការភ័យខ្លាចថាមេឈើនោះនឹងបាក់គ្រោះថ្នាក់អ្វីទៅនោះឡើយព្រោះបាក់សីមិនបានផ្ញើជីវិតនៅនឹងមេឈើនោះទេដោយសារវាមានស្លាបរបស់វាជាទីពឹងតើមេឈើដូចជាអ្វីចុះបាក់សីស្លាបមួយគូជាអ្វីនោះយើងគួរតែមានទីពឹងដូចបាក់សីនៅក្នុងរឿងនេះឯងអ្នកជិះយន្តហោះពឹងលើយន្តហោះទាំងស្រុងរមែងមិនតក់ស្លុតចំពោះព្រឹត្តិការណ៍គ្រោះថ្នាក់ចំណែកបាក់សីទុំនៅលើមេឈើណាវាមិនមានការភ័យខ្លាចថាមេឈើនោះនឹងបាក់គ្រ
្រោះថ្នាក់អ្វីទៅនោះឡើយព្រោះវាមិនបានផ្ញើជីវិតនៅនឹងមេឈើនោះទេដោយសារវាមានស្លាប់របស់វាជាទីពឹងរឹតតែស្និតស្នែរឹតតែប្រយ័ត្នកុំឲ្យបង្បាត់បែកបាក់គូមិត្តចាស់ដល់កិត្តិយសសង្គ្រោះទឹកចិត្តកុំឲ្យចិត្តដិតស្និតហើយប្រេះស្រាំមិនមានអ្វីជ្រៅព្រៀតទៅចិត្តមនុស្សសត្វងាយដូចឃ្លុះឆ្កែព្រុសមិនខំចិត្តមនុស្សលំបាកស្រកាក់សំញាំបើតាមចំណាំអាវុធមុខពីរធម្មតាមិត្តល្អមានធួប្រសើរទោះមិនបញ្ចើសរសើរនឹងមុខតែនៅក្រោយខ្នងប៉ងរក្សាសុខមិនចាប់ទោសទុកស្មាញ់ស្មុកនិន្ទាមិនចាំបាច់លេខ1ឬលេខ2ឬក៏លេខប៉ុន្មាននោះទេត្រឹមតែរស់នៅបានយ៉ាងមានសេចក្តីសុខជាមួយនឹងធម្មមិត្តធម្មញាតប៉ុណ្ណឹងគឺល្មមហើយធ្វើខ្វាក់ទៅកុំសៅឃើញក្នុងរឿងខ្លះកិលេសក្រាស់មកពីខ្វះនៅសង្វរាសេចក្តីសង្រួមប៉ុណ្ណាត្រូវធ្វើថ្លង់ផ្ចង់ស្មារតីបិទសោតាបតជាមិនប្រាថ្នាស្ដាប់វាចាសពគ្រប់ឡើយពេលធ្វើគោក៏គួរទៅនៅមាត់ស្ងៀមបបូរក្រៀមមានខន្តីមិនឆ្លងឆ្លើយបបូរមាត់ណាប៉ុណ្ណារឿងតតាំងវិវាទខ្លាំងសូមខ្សោយហើយតែរឿងត្រើយស្បាយកម្លាំងក៏នៅប្រឹងពេលខ្លះយើងរវល់តែខំមើលថែអ្នកដែលយើងស្រឡាញ់បានជាផ្លេចគិតមើលថែម៉ែឪឯងនិងផ្លេចគិតដល់អ្នកដែលបានស្រឡាញ់យើងច្រើនទៀតទុកលំបាកយ៉ាងណាអត់ធន់ទៅកុំសោកសៅពេកអ្នកដែលលំបាកខ្លាំងជាងយើងទៀតមានច្រើនណាស់ម្យ៉ាងទៀតកបីវឹកហាត់រៀនដាក់ចិត្តឲ្យគេបានសុខមិនថាអ្នកណាជាអ្នកណាសំបីសត្វក៏ដោយកើតជាមនុស្សពុំមើលងាយមើលថោកអ្នកណាឲ្យសោះពោះបានក៏អាចទៀតបានធ្លាក់នរកក៏បានដែរជីវិតមិនមានអ្វីទៀងទាត់ទេកុំអួតខ្លួនឡើយទ្រទ្រង់ធម៌វិន័យនាំឲ្យគេជ្រះថ្លាបង្កបញ្ហានាំឲ្យគេខ្លាចហើយកិច្ចពួនទន់ភ្លន់ដាក់ខ្លួនមិនទន់ខ្សោយនាំឲ្យគេកោតក្រែងបើអួតខ្លួនឯងនាំឲ្យគេច្រេញចង់ចាញ់ចាលដើម្បីឈ្នះសេចក្តីទុក្ខត្រូវតែអប់រំបញ្ញាឲ្យចេះរស់នៅជាមួយនឹងធម្មជាតិជុំវិញខ្លួនមិនមែនត្រូវបង្កប់ឲ្យធម្មជាតិមកតាមចំណង់យើងនោះទេមិនចាំបាច់ទាល់តែមានបានដូចអ្នកដតីនោះឡើយត្រឹមតែចេះរស់នៅសប្បាយជាមួយនឹងមនុស្សជុំវិញខ្លួនប៉ុណ្ណឹងទៅគឺល្មមហើយបើល្ងង់ក្នុងរឿងខ្លះហើយបានសុខដូច្នេះមិនចាំបាច់ធ្វើឆ្លាតអ្វីទៅនោះឡើយនៅក្នុងលោកនេះមិនចាំបាច់ចេះអ្វីគ្រប់មុខនោះទេនឿយហត់ផ្លូវកាយឲ្យឈប់សម្រាកនឿយចិត្តលំបាកឲ្យឈប់ខ្វល់គិតនឿយហត់ភ័យព្រួយជាមួយជីវិតឲ្យអប់រំចិត្តប្រព្រឹត្តតាមធម៌កុំរវល់តែរោគប្រាក់រហូតដល់ថ្នាក់ផ្លេចរោគសេចក្តីសុខឲ្យជីវិតហើយក៏កុំស្វែងរោគសុខដោយផ្លេចសុខចិត្តផងដែរផ្លេចសុខចិត្តហ្នឹងគឺផ្លេចសេចក្តីសុខចិត្តនឹងឯងទៅជីវិតនេះ
ត្រូវជួបប្រទះនឹងអ្វីៗច្រើនទៀតណាស់ជាពិសេសអារម្មណ៍មិនជាទីពេញចិត្តដូច្នេះដើម្បីកាត់បន្ថយនៅការភ័យខ្លាចត្រូវរកឲ្យឃើញថាអ្វីៗនោះមិនមែនយើងជាអ្នកធ្វើឡើយគឺធម្មជាតិត្រឹមត្រូវតាមហេតុតាមបច្ច័យនោះឯងទោះជាស្និទ្ធស្នាលចិត្តដឹកនឹងគ្នាប៉ុណ្ណាក៏ដោយការក្រែងចិត្តនៅតែជាគុណធម៌ដ៏សំខាន់សម្បីបានប្រាប់គ្នាថាកុំក្រែងចិត្តអីណាដូច្នេះហើយក៏ដោយបើចង់សុខឥឡូវនេះត្រូវសុខនឹងរបស់ដែលខ្លួនឯងមានកុំចេះតែទាស់ចិត្តជាមួយនឹងអ្វីៗជាសច្ចៈក្នុងលោកនេះកុំសន្សំរឿងកាត់ទុកយកមកដាក់ក្នុងខ្លួនហើយធ្វើក្រណបើត្រូវវឹកហាត់ដាក់ចិត្តគិតឲ្យគ្រប់ជីវិតបានសេចក្តីសុខជីវិតដូចជាស្លឹកឈើជ្រុះស្រឡាញ់ស្ទើរលេបណាស់នោះសល់តែការនឹកអាល័យនិងក្តីស្រណោះមានតែព្រះនិព្វានប៉ុណ្ណោះទើបផុតទុកអស់ផុតរឿងអឡោះអាល័យធ្វើការឲ្យមានតម្លៃមុននឹងថ្ងៃអស់ស្ដង់គត់មិនមានអ្នកណាម្នាក់មានថ្ងៃនេះជាលើកទី2នោះឡើយគឺមួយជីវិតមួយសង្សារវដ្តជីវិតនេះមានកំណត់តែប្រត់ទៅហើយមិនបានត្រឡប់មកជួបយើងវិញឡើយដូចជាស្លឹកឈើជ្រុះនោះឯងដូច្នេះថ្ងៃនេះសំខាន់សម្រាប់យើងជាទីបំផុតសេចក្តីទុក្ខជាចំណែកមួយនៃជីវិតដូចជាពពួកខ្មៅដែលជាចំណែកមួយនៃធម្មជាតិក្នុងលោកវាតែងរសាត់អស់ទៅការយល់ដឹងអំពីសេចក្តីទុក្ខក្នុងជីវិតធ្វើឲ្យមិនហួងហែងនៅជីវិតពោលគឺមិនប្រទូសចំពោះទុក្ខហើយត្រេកអររោគតែសឹកនោះឡើយរស់នៅជាមួយគ្នាមិនចាំបាច់អួតខ្លួនឡើយបើសេចក្តីល្អមានពិតមែននឹងប្រកាសនៅគុណនោះដោយខ្លួនឯងបីដូចជាផ្កាដូច្នោះដែរសេចក្តីក្រោតចាប់ដើមដោយសេចក្តីលង្ងង់ហើយត្រូវបញ្ចប់ដោយវិបដិសារីកំហុសទុកជាគ្រូប៉ុន្តែអ្វីដែលគួរឲ្យខ្លាចគឺការមិនដឹងខ្លួនឯងខុសឬការដែលមិនព្រមទទួលកំហុសព្រោះខ្លាចខ្លួនអន់អាប់អោនភ្ជុះសមុទ្រខ្លាំងប៉ុណាមានការស្ងប់ការប្រសពនិងបញ្ហាក៏ដូចគ្នាជោះជីវិតពិតជាខ្លាំងមហិមាដល់វេលាកន្លងទៅត្រូវអត់ធន់កុំសប្បាយនឹងពាក្យលើកលោមពីក្រៅកុំសោកសៅនឹងពាក្យដាក់ដោយគេស្អប់ប្រឹងខ្លួនយើងជើងខ្លួនឯងជ្រេងឲ្យជាប់ផ្លូវមានភពមិនជាប់ភពដើរឲ្យដល់បិទមាត់នៅស្ងៀមខំបៀនខន្តីប្រយ័ត្នសម្ដីវិជ័យអួតខ្លួននៅស្ងប់ម្នាក់ឯងប្រឹងប្រែងកិច្ចពួនមិនសំញែងខ្លួនកិច្ចពួនពីពៀលកុំសាត់អណ្ដែតក្នុងខេតលោកាកុំលងអាត្មាក្នុងសុខនឹងទុក្ខសុខសុខគឺជាគុកលះបង់សុខទុក្ខឡើងប្រសាទធួទូលរេកអីវ៉ាន់មិនប្រកាន់ខ្លួនសុខភាពមមួនមិនមានធ្ងន់អ្វីតែទូលកិលេសនៃអ្នកដតីកើតទុក្ខរាល់ថ្ងៃចង្រៃលើក្បាលកើតទុក្ខព្រោះការហួងហែងចង់ឲ្យគូស្នេហ៍ស្រឡាញ់តែខ្លួនឯងម្នាក់ដោយនៅក្នុងចិត្តគិតថាជារបស់យើងតែម្នាក់ឯងតាមពិតសម្បីតែខ្លួនឯងក៏មិនមែនជារបស់ខ្លួនឯងផងហួងហែងគេតែខ្លួនឯងចាស់ហួងហែងគេតែខ្លួនឯងឈឺហួងហែងគេតែខ្លួនឯងនឹងស្លាប់ភ្លេចគិតខ្លួនឯងថាខ្លួនឯងនឹងដល់ពេលនឹងដូចគ្នាទាំងអស់ជើងមនុស្សមិនមែនទៀបទៅតាមវណ្ណៈ
ទៀតទេបើមនុស្សនោះដើរត្រូវផ្លូវនឹងបានដល់ទីដ៏ខ្ពស់បំផុតក្បាលពិតមែនតែនៅកន្លែងខ្ពស់ប៉ុន្តែនឹងត្រូវធ្លាក់ចុះព្រោះគំនិតទាបព្រះពុទ្ធអង្គទ្រង់ត្រាស់ថាចំណេះដឹងកើតឡើងដល់បុគ្គលពីលមុតហង្សអសវិបតយ៉ាងសេចក្តីសុខមិនមែននៅត្រង់មានទ្រព្យឬក្រទ្រព្យនោះទេគឺនៅត្រង់ពេញចិត្តឬមិនពេញចិត្តទេតើដូច្នេះទើបមនុស្សត្រូវចេះអប់រំចិត្តឲ្យចេះសុខដោយខ្លួនឯងពោលគឺមិនចាំបាច់ពឹងតណ្ហាឡើយខ្ពង់ខ្ពស់ប៉ុណ្ណាក៏នៅក្រោមមេឃធំក្រៃអណែកនៅក្រោមទុក្ខង្គសុខដុមរមណីនៅក្រោមអនិច្ចំទោះស្ដាច់មាខ្លាំងក៏ក្រោមច្បាប់កម្មមាសប្រាក់អំណាចអាចឲ្យវង្វេងធ្វើបាបផ្សេងផ្សេងខ្លួនតែងចងចាំអារម្មណ៍ភ័យខ្លាចបន្លាចតាមកម្មយល់សពប្រចាំជួបរឿងមិនល្អហើយសាធុជនទាំងឡាយហើយបានកើតមកហើយជួបព្រះធម៌គូអប់រំចិត្តឲ្យតាំងគូបារមីព្រះធម៌ប្រសូតសុខសិលសុតស្រស់ស្រាយកាយវាចាខ្ជាប់សមាធិរំងាប់ស្ងប់និវរណាសតិរុងរឿងក្នុងកិច្ចសន្យាបញ្ញាភ្លឺថ្លាប្រហាអវិជ្ជាពេលរស់នៅត្រូវការប្រាក់កម្មអសោចទៅស្រុកខ្មោចត្រូវការបុណ្យមុនបញ្ញខេតនៅជាមនុស្សប្រទុះបុណ្យបាបមិនឆ្អែតទៅជាប្រែតពោះក្រហែតដើរសូមបុណ្យភ្នំកិច្ចកោតនៅពេលដែលអ្នកដតីបោះបង់យើងចោលគឺជាឱកាសដ៏ល្អសំខាន់បំផុតសម្រាប់ឲ្យយើងរំលឹកខ្លួនឯងថាតើយើងមានខ្លួនឯងជាទីពឹងដែរឬទេព្រោះការជួបជុំយ៉ាងម៉េចក៏ដោយទីបំផុតយើងត្រូវតែទៅម្នាក់ឯងគត់ដូច្នេះត្រូវចេះភ្ញាក់ខ្លួនឲ្យទាន់ពេលគឺមិនមែនជាពេលដែលត្រូវងក់ងោឬងួងក់ឬទន់ខ្សោយខូចចិត្តឈឺចិត្តអ្វីនោះឡើយត្រូវតែរឹងប៉ឹងដឹងទីពឹងពិតប្រាកដហើយអរគុណចំពោះអ្វីៗដែលខ្លួនឯងបានជួបនោះឯងអ្នកក្របានសេចក្តីថាមិនសម្បូរប្រាក់មិនមែនប្រែថាអ្នកកើតទុក្ខទេអ្នកមានគឺសម្បូរធនធានតែក៏មិនមែនប្រែថាអ្នកសម្បូរសុខនោះដែរសុខគឺនៅត្រង់សុខចិត្តឬពេញចិត្តឯណោះទេដែលពួកមនុស្សដ៏ច្រើនតែងមើលរំលងហើយតែងគិតឲ្យកើតការទាស់ចិត្តអស់ពីមួយរឿងដល់មួយរឿងទៀតនៅក្នុងលោកនេះមិនមានអ្នកដតីណាមកធ្វើឲ្យយើងកាត់ទុកផ្លូវចិត្តទៅបានទេក្រៅតែពីខ្លួនឯងនឹងមេត្តាចិត្តត្រជាក់ដូចទឹកធ្លាក់ពីលើខ្នងភ្នំមេត្តាចិត្តជួបជុំដោយក្រុមសោភណធរសេចក្តីស្រឡាញ់ដោយមេត្តាគឺជាសុខសម្បីបុគ្គលដែលយើងស្រឡាញ់នោះមិនដូចចិត្តយើងក៏ដោយគឺយើងនៅតែរក្សាសេចក្តីសុខចិត្តបានដដែលព្រោះមេត្តាបានដាក់ចិត្តឲ្យគ្រប់ជីវិតបានសុខដោយមិនត្រូវការផលតបស្នងអ្វីទាំងអស់ដូច្នេះទើបមិនបានយកអំពើរបស់គេមកឲ្យជាគ្រឿងទាស់ចិត្តឡើយនេះហើយដែលជាសេចក្តីសុខឬសេចក្តីឆ្លាញ់ពិតប្រាកដរមែងនាំមកនៅសេចក្តីសុខមនុស្សខ្លះបានចម្រើនធំធាត់ក្នុងជីវិតដោយសារការមើលងាយពីអ្នកដទៃប៉ុន្តែមនុស្សដែលច្រើនត្រូវស្លាប់ត្រូវអន់អាប់ឬដល់នៅសេចក្តីវិនាសព្រោះតែការប្រមាថមើលងាយគេនោះឯង
អ្នកក្រមិនពិតតែចិត្តថ្លាថ្លៃកុំខ្មាស់អៀនអីប្របីកិច្ចការសុខមិនមែនកម្មសិទ្ធិនៃអ្នកណាទុកមិនខ្លាចថាអ្នកណាមានក្ររៀនរស់នៅជាមួយនឹងការពិតមិនបាច់ឈឺចិត្តមិនបាច់ហួងហែងធម្មជាតិទាំងអស់បច្ច័យតតែងមិនមានខ្លួនឯងនៅក្នុងដួងច័ន្ទ